ពីន FIFA Club World Cup បានធ្វើដំណើរដល់ទីក្រុងអាត្លង់តាសហរដ្ឋអាមេរិកទីក្រុងអាត្លង់តាបានស្វាគមន៍ពានរង្វាន់ Club World Cup របស់ FIFA នៅកីឡដ្ឋាន Mercedes-Benz កាលពីពេលថ្មីៗនេះជាផ្នែកមួយនៃដំណើរទេសចររបស់ពានរង្វាន់ដែលបានរចនាឡើងដោយសហការជាមួយម៉ាកគ្រឿងអលង្ការប្រណិត Tiffany & Co នឹងបានដាក់បង្ហាញកាលពីឆ្នាំមុនមានរាងជាថាមាសទម្រង់ជារង្វង់មូលដែលរួមមានរូបភាពតំណាងដែលបង្ហាញពីប្រវត្តិដ៏សម្បូរបែបរបស់កីឡាក៏ដូចជាឈ្មោះសមាគមសមាជិកទាំងអស់របស់ FIFA ទាំង211ផងដែរពានរង្វាន់នេះក៏មានការឆ្លាក់ជា13ភាសាផ្សេងៗគ្នាផងដែរជាមួយនឹងអក្សរស្ទាបបន្ទាប់ពីទីក្រុងអាត្លង់តាពានរង្វាន់ Club World Cup ត្រូវបន្តដំណើរទេសចររបស់ខ្លួនជុំវិញពិភពលោកទៅកាន់ទីក្រុង Auckland ប្រទេស Nova Zealand ទីក្រុងឡុងចក្រភពអង់គ្លេសនិងទីក្រុងសេអ៊ូលនិងតូក្យូជាដើមការប្រកួតបាល់ទាត់ជើងឯកក្លឹបពិភពលោក FIFA Club World Cup នឹងចាប់ផ្ដើមព្រឹត្តិការណ៍ដំបូងរបស់ខ្លួនជាមួយនឹងការចូលរួមចំនួន32ក្រុមមកពីទ្វីបអឺរ៉ុបអាមេរិកខាងត្បូងអាហ្វ្រិកអាស៊ីចូលរួមប្រកួតជាលក្ខណៈវិលជុំបែងចែកពូលដោយ World Cup របស់ក្រុមជម្រើសជាតិផងដែរចំពោះក្រុមទាំង32ដែលចូលរួមប្រកួតមកពីទ្វីបអាស៊ី4ក្រុមអាហ្វ្រិក4ក្រុមអាមេរិកខាងជើង4ក្រុមអាមេរិកខាងត្បូង6ក្រុមអូសេអានី1ក្រុមអឺរ៉ុប12ក្រុមជាមួយម្ចាស់ផ្ទះមួយក្រុមរបស់សហរដ្ឋអាមេរិកគឺ Inter Miami សម្រាប់ការបរិច្ឆេទនៃការប្រកួតនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី14ខែមិថុនារហូតដល់ថ្ងៃទី13ខែកក្កដាឆ្នាំ2025នៅទឹកដីសហរដ្ឋអាមេរិក